បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនណែនិយមតាមដានស្ដាប់នឹងចំណេះដឹងផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានបាទអាជ្ញាធររាជធានីភ្នំពេញនឹងចុះអនុវត្តចាត់វិធានការរុករើផ្ទះបណ្ដែតទឹកនិងផ្ទះតូចធំនិងបាយចិញ្ចឹមត្រីនិងសំណង់មិនរៀបរយនៅចុងសប្ដាហ៍នេះដូច្នេះដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមចុច Like និង Subscribe ទៅកាន់ឆ្នែលរបស់ខ្ញុំបាទសមត្ថកិច្ចតាមបណ្ដារដ្ឋនិខានជាប់នឹងផ្ទៃទឹកទន្លេនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះបានចុះផ្សព្វផ្សាយនិងអប់រំចំពោះអ្នករស់នៅនិងអ្នកប្រកបមុខរបរនៅលើផ្ទៃទឹកដែលឲ្យពួកគេប្រញាប់រុះរើទីលំនៅស្នាក់នៅនឹងដូចជាផ្ទះបណ្ដែតទឹកទូចធំនិងបាយចិញ្ចឹមត្រីនិងសំណង់មិនរៀបរយដោយតម្រូវឲ្យពួកគេត្រូវចុះរុះរើនៅស្ម័គ្រចិត្តមុនថ្ងៃកំណត់នៃអសនវត្តដាក់ចេញដោយរដ្ឋាភិបាលរាជធានីភ្នំពេញត្រូវអនុវត្តប្រើប្រាស់កម្លាំងសមត្ថកិច្ចមករុះរើនិងបានប្រមាណនឹងអនុវត្តនៅតាមផ្លូវច្បាប់នៅក្នុងករណីនេះអ្នកដែលរស់នៅលើផ្ទៃទឹកទន្លេទាំងនោះមិនគោរពអនុវត្តនឹងចាត់វិធានការនៅថ្ងៃទី12ខែមិថុនាឆ្នាំ2021ខាងមុខនេះអញ្ញាធរសមត្ថកិច្ចរាជធានីភ្នំពេញនឹងចុះអនុវត្តចាត់វិធានការរុះរើនឹងផ្ទះបណ្ដែតទឹកនឹងទូកតូចធំបែចិញ្ចឹមត្រីនិងសំណង់មិនរៀបរយទាំងអស់នោះបើតាមប្រភពព័ត៌មានពីអញ្ញាធរសមត្ថកិច្ចរាជធានីភ្នំពេញឲ្យដឹងថាខណ្ឌចំនួន7នៅក្នុងរាជធានីភ្នំពេញមានភូមិសាស្ត្រជាប់នឹងដងទន្លេរួមមានខណ្ឌច្បារអំពៅខណ្ឌពោធិ៍សែនជ័យខណ្ឌច្បារមូនខណ្ឌដូនពេញនិងខណ្ឌជ្រោយចង្វានៅខណ្ឌឫស្សីកែវនិងខណ្ឌព្រែកភ្នៅប៉ុន្តែខណ្ឌដែលមានសំណង់មិនរៀបរយការប្រកបមុខរបររស់នៅលើផ្ទៃទឹកមានភាពស្មុគស្មាញខ្លាំងគឺនៅក្នុងខណ្ឌចំនួន4រួមមានខណ្ឌច្បារអំពៅខណ្ឌជ្រោយចង្វានិងខណ្ឌឫស្សីកែវនិងខណ្ឌព្រែកភ្នៅក្នុងអំឡុងពេលអាជ្ញាធរមានសមត្ថកិច្ចរដ្ឋបាលខណ្ឌជួបទន្លេនឹងចុះផ្សព្វផ្សាយនិងអប់រំរុះរើដោយស្ម័គ្រចិត្តគឺរហូតមកដល់ពេលនេះមានអ្នកមួយចំនួនតូចប៉ុណ្ណោះដែលបានរុះរើនិងចល័តទៅកន្លែងផ្សេងទន្ទឹមនឹងនោះតែក៏មានអ្នកតវ៉ានិងសំណូមពរឲ្យមានការពន្យារពេលការរុះរើដោយលើកពីហេតុផលផ្សេងផ្សេងដែលមានភាពលំបាកនិងបញ្ហាប្រឈមនឹងការខាតបង់ប៉ះពាល់ជីវភាពរស់នៅដែលអនុវត្តតម្រូវឲ្យរុះរើរយៈពេលពី7ថ្ងៃមានភាពបន្ទាន់ពេកសូមបញ្ជាក់ថារដ្ឋបាលរាជធានីភ្នំពេញចេញសេចក្តីសម្រេចកាលពីថ្ងៃទី2ខែមិថុនាឆ្នាំ2021កន្លងទៅដោយប្រកាសចំពោះអ្នករស់នៅប្រកបរបរលើផ្ទៃទឹកទន្លេនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញឲ្យរុះរើនឹងចល័តផ្ទះបណ្ដែតទឹកបាយចិញ្ចឹមត្រីនិងសំណង់មិនរៀបរយឲ្យអស់នៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញដោយទុករយៈពេលត្រឹមតែ7ថ្ងៃរដ្ឋបាលរាជធានីភ្នំពេញបញ្ជាក់ថាការរស់នៅប្រកបរបរលើផ្ទៃទឹកបែបអនាធបត័យនេះបានបង្កឲ្យរងផលប៉ះពាល់ដល់អ្នកពពាន់អេកូឡូស៊ីនិងមានចរន្តទឹកហូរគុករៈជាពិសេសការប្រើប្រាស់ចំណីសម្រាប់សត្វត្រីនិងការបញ្ចេញកាកសំណល់និងការបន្តបងពីពេញនៃការក្នុងទន្លេធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរទៅដល់ជីវៈចម្រុះនៅក្នុងទឹកខូចគុណភាពនិងបំពុលបរិស្ថានប៉ះពាល់សុខភាពរាជធានីភ្នំពេញនឹងព្រមទាំងប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋដែលប្រើប្រាស់ទឹកមិនស្អាតផងដែរក្នុងអំឡុងពេលនៃការចោះអនុវត្តឲ្យរុះរើនោះរដ្ឋបាលរាជធានីភ្នំពេញមិនទទួលខុសត្រូវរាល់ការខូចខាតឬក៏បាត់បង់ណាមួយឡើយហើយក្នុងករណីរឹងរូសអាជ្ញាធរសមត្ថកិច្ចនឹងកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់វិធានការទៅតាមផ្លូវច្បាប់បាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមចុច Like និង Subscribe កាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា